យាយតាអាឡើងងក្នុងរំមែនខ្ញុំរុញអត់ទៅឲ្យបងប្អូនខ្ញុំមើលរុញឡើងទុនដៃទុនជើងហ្មងវារងពេកឃើញអញ្ចឹងបងប្អូនណែឃើញហីរុញអញ្ចឹងទៅអីប្តីយមកជួយឲ្យបងប្អូនប្តីល្អបងប្អូនស្រែកមកវ៉ាស់មកដល់ហ្មងបើមិនម៉ៅមិនបងប្អូនបើមិនម៉ៅមិនប្តាច់ប្រព័ន្ធទៀតឡើយអាឯក្មេកខ្ញុំគាត់ធើ5គីឡូហើយគាត់ ញ៉ើតកូនគាត់នៅទីក្រុងតូក្យូកូនស្រីគាត់ណាចា សុបួរបងប្អូនមីមីងបងប្អូននិងក្មួយៗទាំងអស់គ្នាសុខសប្បាយដែរឬទេថ្ងៃនេះជួបជាមួយនឹងខ្ញុំសំភោះពីប្រទេសជប៉ុនជាថ្មីម្ដងទៀតហើយនៅវិធីធ្វើមុខម្ហូបជប៉ុនមួយមុខចាគឺវិធីធ្វើនំជែលជប៉ុនឬក៏ខ្មែរយើងនិយមហៅថានំអូម៉ូជីចានំអូម៉ូជីនេះគឺធ្វើអំពីម្សៅអង្ករត្នោបជប៉ុនណាដោយដូចខ្ញុំបានបង្ហាញបងប្អូននេះគឺជាអង្ករត្នោបជប៉ុនដែលមានរូបរាងកតលកតលបែបហ្នឹងចា អញ្ចឹងអង្កររបស់ថងនេះមាន5គីឡូខ្ញុំថ្លឹងវា5ចានចាស់បាននែមួយចានខ្ញុំដាក់1គីឡូបងប្អូនចាធម្មតាផ្ទះម្ដាយខ្ញុំនៅប្រទេសជប៉ុននេះគឺយើងតែធ្វើនំជៀលជប៉ុនឬក៏នំអូម៉ូជីហ្នឹងមុនចូលឆ្នាំ3ថ្ងៃចាថ្ងៃ27ខ្ញុំលាងអង្ករហ្នឹងហើយត្រាំអង្ករហ្នឹងទុកចាំរយៈអញ្ចឹងដូចខ្ញុំបានជម្រាបបងប្អូនអញ្ចឹងគឺខ្ញុំថ្លឹងវា បំបែកវាចេញជា3ចាចេញ5ចានចាហើយខ្ញុំយកវាមកលៀងចាគឺខ្ញុំថ្លឹងត្រឹមត្រូវហ៎បងប្អូនមួយចានហ្នឹងគឺ1គីឡូតិចនិចនៃការលៀងអង្គហ្នឹងគឺជនជាតិជប៉ុនគេដាក់កត្រងចឹងបងប្អូនគេច្រៃដៃចឹងហើយយើងបើកទឹកមកហើយបន្ទាប់មកយើងបោចឲ្យពេញមកទឹកហ្នឹងយើងចង់បတ်កបានយើងចង់បើកបរហូរកបានដែរយើងលៀងវារហូតដល់ទឹកថ្លាចា យាយតោកក៏យកលៀងដោយខ្មែរយ៉ាងនេះដែរមិនដែរលៀងឲ្យថ្លាខ្ញុំកាត់វីដេអូនេះឲ្យខ្លីតាមប៉ុញខ្ញុំលៀងច្រើនទឹកណាស់បងប្អូនលៀងមិនទឹកក៏បានដែរខ្ញុំលៀងឲ្យអស់ៗ5គីឡូហ្នឹងហើយខ្ញុំទុកត្រាំចោលមួយយប់ត្រាំទឹកហើយវាឲ្យវារីកអង្កោដៃខ្ញុំឡើងកំហោមទឹកតិចហ៎បងប្អូនក្រៅ10អង្សាសីរដូវធ្លាក់ទឹកកោអាជប៉ុនយ៉ាលៀងអត់មានលៀងទឹកកៅក៏លៀងទឹកតិចដែរនេះគឺព្រឹកថ្ងៃបន្ទប់ຫມາກខ្មេះខ្ញុំគាត់មក ចុះខ្ញុំត្រូវធ្វើ២អ្នកគាត់ខ្ញុំធ្វើតែឯងវាហត់ពេកបងប្អូនចាអញ្ចឹងយើងស្រោចទឹកចាញ់ពីអង្គរហ្នឹងហើយនេះគឺជាឆ្នាំងសម្រាប់យើងចំហុយអង្គរដ្នើបហ្នឹងឲ្យទៅជាបាយដ្នើបហើយវានឹងវាយទៅជាម្សៅឲ្យយើងតែម្ដងអញ្ចឹងនៅខាងក្រោមហ្នឹងគឺមានទឹកណាចំនួន300មីលីលីត្រឆ្នាំងហ្នឹងគឺមានលក់នៅជប៉ុនតែម្ដងហើយយើងអត់ដាក់ទឹកទៀតទេគឺយើងយកអង្គរហ្នឹងដាក់ ចូលទៅក្នុងឆ្នាំងនឹងចំហាយទឹកដៅវានឹងចេះចិញ្ចင်းពីក្រមពោះនេះគឺជាឆ្នាំងភ្លើងមានខ្សែភ្លើងចាវានឹងចំហុយឲ្យយើងរយៈពេល35ទៅ40នាទីវាចំណាយពេលក្នុង1គីឡូក៏ហ្នឹងគឺវាចំហុយរយៈពេល35នាទីទៅ40នាទីរហូតដល់វាស្អិនហើយគឺវាវាយយើងចិញ្ចင်းជាម្សៅតែម្ដងតិចទៀតបងប្អូននឹងឃើញវាវាយហើយ ជាចេញជាมะ सा 우ខ្ញុំឲ្យมะไแขខ្ញុំគាត់បើកគម្របហ្មងដើម្បីខ្ញុំថតបង្ហាញបងប្អូនទាំងអស់គ្នាចានេះមុនដំងវាចំហុយដល់ពេលវាចំហុយចេញជាបាយស្អិនហើយវាវាយចេញជាมะ सा 우តែម្ដងបានន័យថាហ្នឹងគឺជាมะ सा 우អង្គត្នោបចំហុយចាអញ្ចឹងហើយបងប្អូនខ្ញុំនិយាយយ៉ាងត្រូវអត់ឥឡូវខ្ញុំត្រៀមរៀបចំដាក់វាចូលថងជើងថងហ្នឹងខ្ញុំពល័តវាមកឲ្យខ្ញុំដាក់มะ सा 우អង្គត្នោបព្រោះมะ सा 우ធម្មតា បានសាងកោត្នោបដាក់ចំហុយហើយយើងវាស្អិតអញ្ចឹងយើងរុយម្សៅត្នោបពីលើមកហើយយើងព្លាត់វាមកបងប្អូនចា៎នេះព្លាត់ឲ្យខ្ញុំអញ្ចឹងចា៎បងប្អូនឃើញកាឡាកហមកហមហ៎អាហ្នឹងគឺជាស្មងសម្រាប់ធ្វើนมហ្នឹងតែម្ដងកាលពីបុរាណជនជាតិជប៉ុនគេអាចប្រើឆ្នាំងចំហុយបែបហ្នឹងទេគឺគេចំហុយអង្គត្នោបយើងចំហុយធម្មតាហ្នឹងចា៎ខ្ទះខ្ណោខ្ទះថ្នោតរបស់យើងចា៎អាខ្ទះ ពុំធុំក៏យំហុយឲ្យចេញជាបាយត្នោបហើយគេយកត្បាល់មកគេបុកហ่าបងប្អូនចា៎បន្តែសម័យនេះគឺយើងមានឆ្នាំងអញ្ចឹងវាស្រួលយ៉ាងដែរខ្ញុំគឺតួលេតិខ្ញុំគឺខ្ញុំរុញវាស្បែកអញ្ចឹងបងប្អូនប្រុសនំជ iel ជប៉ុនហ្នឹងគឺគេអត់ធ្វើកបោងដូចយើងទេគេធ្វើស្បែកបងប្អូនហើយគេនឹងកាត់វាជាកលាស្បောင်းដោយស្បောင်းនឹងអញ្ចឹងហើយកាលណាដែលវាមានខ្យល់ហ៎ យើងយោឈើចាក់មិញមកចាក់ព្រោះបើយើងអត់ចាក់យកខ្យល់ចេញទេគឺវាវាអត់ស្មៅគ្នាល្អចាវាមានជាប់ខ្យល់អញ្ចឹងទៅវាអត់ល្អទេអញ្ចឹងយើងចាក់ឲសោះមកនេះបងប្អូនវាសប្បាយចេញជាប្រទេសនេះឲ្យមើលមុខខ្ញុំថ្ងៃនេះប្តូរកង់ឡានទៅប្តូរកង់ឡានទៀតបងប្អូនបានមើលវីដេអូខ្ញុំប្តូរកង់ឡានឲ្យនៅនៅក្នុង Facebook Page សំផាស់គាត់ណាចាឥឡូវហ្នឹងគឺខ្ញុំទុកវាមកដុំសិន ចាឡូវនឹងຫມາກក្មៃខ្ញុំគាត់ចំហើយបាយដំណើប1គីឡូទៀតហើយតែលើកនេះគាត់ដាក់សរាយសមុទ្រជប៉ុនចាបងប្អូនសរាយសមុទ្រឈ្ងុយណាបងប្អូនខ িউ លោកហ្មងល្អសរាយស្ងួតនេះយក100ចានិយាយទៅនំអ៊ុំអ៊ុំជីនេះយើងចង់ដាក់សរាយក៏បានដាក់ល្ងោក៏បានដាក់សរាយក៏បានយើងចង់ដាក់អីក៏បានដែរយើងច្នៃឲ្យគ្រប់រស់ជាតិមកបងប្អូនចាខ្ញុំធ្វើឲ្យមួយហែណាប៉ុន្តែខ្ញុំ អត់ថតចាខ្ញុំថតតាណាដែលខ្ញុំទៅថតវីដេអូនេះខ្ញុំអត់ថតពីដងហើយបងប្អូនដូចដើមដែរគឺដាក់មសៅរោយលឺថងទៅមកហើយចាប់ຫມាក់ក្មៃខ្ញុំគួរគាត់ចាប់មកទាំងកៅតែម្ដងដាក់លឺថងខ្ញុំខ្ញុំរោយមសៅដំណើបពីលឺថែមទៀតចាគំអោយវាស្្អិតជាប់ថងណាចាហើយបន្តមកខ្ញុំនឹងពល័តវា នេះបងប្អូនឃើញទេមសាអង្គរត្នោបជប៉ុនហ្នឹងដល់ពេលគេចំហុយស្អិនចឹងទៅអញ្ចឹងឆាប់រឹងណាលួនណាចាមសាអង្គរត្នោបជប៉ុនហ្នឹងចំពេលសុខជប៉ុនអាកាសធាតុខែនេះខែរដូវរងាធ្លាក់ធកផងវាកាន់តែឆាប់រឹងចាឥឡូវខ្ញុំបត់ຫມត់ថងវាខ្ញុំយកវាត្រឹម5លេខបានហើយចាបានន័យថាអាកាឡាក rô នឹង5ជួរបានហើយ ហើយខ្ញុំនឹងកាត់វាទៀតការងារនេះត្រូវការប្រើកម្លាំងណាបងប្អូនដូចដឹងស្រាប់ហើយមកសៅអង្គដំណើបគឺវាຕົនវាស្្វាត់វាស្អិតចាខ្ញុំកាត់វីដេអូនោះឲ្យខ្លីៗបងប្អូនវីដេអូនេះវែងណាស់បងប្អូនឡង2ម៉ោង120នាទីចាប៉ុន្តែខ្ញុំកាត់វាសល់10នាទីបងប្អូនក៏មកកាត់ កាត <hazach> ់វាឆ្លៃៗអញ្ចឹងបងប្អូនមើលយល់យល់ទេចាចាហើយមើលទៀតណាចានេះបងប្អូនឃើញក្រឡាវិញអីថងហ្នឹងគេវាយក្រឡាអញ្ចឹងតែម្ដងឥឡូវខ្ញុំដាក់វាទុកទៅម្ដងម្ដងទៀតហើយលោកនេះក៏យើងប្រឡងងោខ្មៅម្ដងយើងចាំហុយកោត្នោបហ្នឹងហើយពេលវាខ្លាយទៅជាបាយត្នោបយើងរុយចាលងហ្នឹងចូលទៅក្នុងបាយហ្នឹងឲ្យវាឈ្ងុយ កលលងោហ្នឹងគឺលងោខ្មៅហ្នឹងគេលីងហើយណាវាជាทองប្រចប់ណានេះចាយើងទិញមកពីផ្សារហ្នឹងគឺវាមានមួយថងហ្នឹងតែម្ដងដូចជា150 g បងប្អូនប៉ុន្តែដាក់អស់ឡងមួយថងកន្លះណាបងប្អូនមួយគីឡូដាក់អឺលងោច្រើនមែនតேនហ្មងណាញ៉ាំអញ្ចឹងគឺសុខភាពល្អបងប្អូនបើนมជារបស់យើងដាក់ស្គរមែនឯងนมជាជប៉ុនដាក់អំបិលតិចតិចដាក់អំបិលតិចតិចលីលងោ ចាឥឡូវនឹងឲ្យម៉ាស៊ីនរបស់វាវាយទៅនេះឥឡូវម៉ាក់ក្មៃខ្ញុំគាត់បាហាញថងនឹងគឺអញ្ចឹងហ៎បងប្អូនយើងធ្វើប្លត់វាចានេះប្លត់យេមិនយ៉ាងម៉ែក្មៃខ្ញុំគាត់ប្លត់ម្ដងខ្ញុំថាមកឯងធ្វើឡើងវិញអញ្ចឹងគាត់គាត់ប្លត់ម្ដងទៀតចាម៉ាក់ក្មៃខ្ញុំគាត់ល្អណាស់បងកងភាសាមួយកັນកាមេរ៉ាថាមកធ្វើចេះមកធ្វើចុះគាត់ធ្វើ តាមខ្ញុំហ្នឹងហើយគាត់ចង់ចែករំលែកក្បួនហ្នឹងឲ្យជំនឿជាតិខ្មែរយើងបានឃើញបានស្គាល់អំពីนົມជៀលជប៉ុនដែរចាហើយយើងដាក់សង្កទៅតាមលៀបឬថងហ្នឹងព្លាត់ឲ្យដាក់នៅលើចានហ្នឹងណែបងប្អូនนົມជៀលឃើញទេវាវាយអង្គហ្នឹងទៅជាម្សៅចំហុយឲ្យតែម្ដងតួនាទីខ្ញុំទៀតដល់បងប្អូនអានេះរឹងណាស់ខ្ញុំនិយាយទៅអាល្ងងហ្នឹងរឹងមែនខ្ញុំរញដល់ទៅឲ្យបងប្អូន ខ្ញុំរុញឡើងຕົ້ນដៃຕົមជើងហ្មងវារងពេកឃើញអញ្ចឹងបងប្អូនណែឃើញទេរុញអញ្ចឹងទៅប្តីយកមកជួយអីបងប្អូនប្តីល្អប្រពន្ធស្រែកមកវ៉ាស់មកដល់ហ្មងបើមិនម៉ៅមិនបងប្អូនបើមិនម៉ៅមិនប្តាច់ប្រឡប់ទៀតឡើយអូរុញហើយហ៎គាត់ធ្វើតាមផ្លែតរបស់កម្លាំងគាត់ព្រឹបព្រឹបទៅប្រូចនេះបងប្អូន រសជាតិល្ងោខ្មៅចានំជៀលរសជាតិល្ងោខ្មៅនំជៀលរសជាតិសរាយប៉ុន្តែនំជៀលគេនេះគឺខ្ញុំហៅនំជៀលអញ្ចឹងបងប្អូនដោយសារតែវាដូចនំជៀលយើងដែរគ្រាន់នំជៀលយើងដាក់ស្ករនំជៀលជប៉ុនអាចដាក់ស្ករចានំជៀលយើងប្រើពីម្សៅត្នោតដូចគ្នាមែនទេបងប្អូនខ្ញុំຕົកមកយប់ឲ្យវារឹងក្ប្រើសទៅហើយយើងនឹងកាត់ចាបងប្អូននេះចាកាត់ទៅតាមធ្នេហ្នឹងណានំជៀលជប៉ុនគេញ៉ាំម៉េចបងប្អូនគេអាំងញ៉ាំចាអ គេអាំងនឹងជាក្រានអកេសនីក៏បានជាក្រានខ្ជុងក៏បានដាក់ក្នុងស៊ុបក៏បានព្រោះធម្មតាវារឹងមែនដល់ដាក់ក្នុងស៊ុបទៅវាវាទន់ណាបងប្អូនត្រូវស៊ុបកណ្ដៅកណ្ដៅទៅវាទន់ឆ្ងាញ់ញ៉ាំបងប្អូនខ្ញុំកាត់វាអញ្ចឹងណាចាហឹមកបတ်នឹងដោយវាអត់ព្រមសហការមកខ្ញុំអត់1យើងខ្ញុំកាត់ ក៏និយាយអត់ត្រុំវាមានធំមានតូចជ្មិចទេខ្ញុំអត់ច្នាប់សោះឥឡូវហ្នឹងយើងត្រៀបវាចូលទៅក្នុងកថានឯមួយទៅចាយើងដាក់វាទៅតាមពណ៌របស់វាចាហើយយើងរោយផ្សោត្នោតទៀតព្រោះហ្នឹងវានោះស្អិតណាស់បើយើងដាក់កោលើគ្នាគឺវាស្អិតចានេះពណ៌សខ្ញុំកាត់យូរដែរប៉ុន្តែខ្ញុំបង្ហាញបងប្អូនបន្តិចបន្តិចទេចានេះបងប្អូន កាត់ចឹងទៅធ្វើព្រើកម្លាំងដែរ2ថ្ងៃហិ य បងប្អូនគាត់មើម៉ៃក្មេខ្ញុំអាយុ87ឆ្នាំហើយគាត់មកព្រើកម្លាំងធ្វើអាកាំងញីចឹងៗគាត់ទៅមិរុចគាត់ហត់គាត់ធ្វើបាក់ម៉ៃក្មេហ្មិចហើយបងប្អូនសួរថាហេតុអីគាត់ពួកខ្ញុំធ្វើដល់5គីឡូម៉ៃក្មេខ្ញុំគាត់ធ្វើនឹងជានឹងចូលឆ្នាំចូលឆ្នាំជប៉ុនថ្ងៃទី1ខែ1រាល់រាល់ឆ្នាំហ្នឹងបងប្អូនណាចូលឆ្នាំប្រពៃនីជប៉ុន ពីមុនមកគេធ្វើដូចចិនដែរតែគេិំបដោទេបងប្អូនបដោប្រហែលសតវត្សឆ្នាំ100ឆ្នាំចុងក្រោយនេះគឺថ្ងៃទី1ខែ1អញ្ចឹងបងប្អូនស៊ូខ្ញុំลําអិតហ្នឹងខ្ញុំមិនសើដឹងដែរតែมันមិនແມ່ນជាបុនសកលទេនៅជប៉ុនគេហៅបុនប្របៃនេះជប៉ុនថ្ងៃ1ខែ1អញ្ចឹងម៉ែក្មេកខ្ញុំគាត់ធើ5គីឡូហើយគាត់ផ្ញើទៅកូនគាត់នៅទីក្រុងតូក្យូកូនស្រីគាត់ណាចាបងប្អូនវីដេអូនេះគាត់ដល់ទីបញ្ចប់ដែរខ្ញុំសូមអរគុណបងប្អូនច្រើនសូមជម្រាបលា និយាយអញ្ចឹងខ្ញុំផ្លេកពឹងបងប្អូនបើបងប្អូនចូលចិត្តវីដេអូនេះសូមផ្លេកឆែកចេញម្នាក់មួយផងណាសូមអរគុណច្រើន